សូមអនុញ្ញាតគ្រប់ជម្រាបសួរប្រិមិត្តទាំងអស់គ្នាពិសេសបងប្អូនដែលស្រឡាញ់បច្ចេកវិទ្យាវត្តឡប់ជួបគ្នាសាជាថ្មីជាមួយនឹងខ្ញុំបាទ Vinlyone នៅក្នុងវីដេអូថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីតផលថចំនួនដំបូងនិងចេញថ្មីបំផុតរបស់ក្រុម realme ដែលត្រូវប្រកាសចេញជាផ្លូវការប៉ុន្មានថ្ងៃនេះយើងដឹងហើយថា realme គឺជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ oppo ដែលជាក្រុមហ៊ុនផលិតទូរស័ព្ទដៃលក់បានលឿននិងលក់ដាច់ខ្លាំងបំផុតប៉ុន្មានឆ្នាំចុងក្រោយនេះបាទវាគឺមានសន្ទុះខ្លាំងមែនទែនដោយសារតែវាសម្បូរដោយទូរស័ព្ទដៃកម្រិតថវិកាបាទថ្មីៗនេះក្រុមហ៊ុននេះក៏បានប្រកាសចេញជាផ្លូវការនៅវត្តមានថេប្លេតចំនួនដំបូងបំផុតរបស់ខ្លួនដែលមានតម្លៃទូថ្លៃហើយក៏បានប្រកាសចេញជាផ្លូវការនៅ laptop ចំនួនថ្មីរបស់ខ្លួនដែលមានឈ្មោះថា realme book អញ្ចឹង laptop ចំនួនថ្មីរបស់ realme នេះគឺស្អាតទំនើបហើយក៏មានតម្លៃទូថ្លៃដែរបាទយើងក៏លេចមកមើលការរចនាក៏ដូចជាការបង្កើតឡើងនៅ realme pad ចំនួនថ្មីនិងដំបូងរបស់ខ្លួន realme មានការរចនាយ៉ាងស្អាតបាទទោះបីជាវាជា tablet កម្រិតថវិកាក៏ដោយមានតម្លៃទូថ្លៃប៉ុន្តែការផលិតរបស់វានឹងគឺមើលទៅទំនងទាក់ទាញមែនទែនក្រុមតែយើងក៏លេចមើលការរចនារូបរាងខាងក្រៅរបស់វាក៏វាទំនងដែរសម្រាប់ tabletចំនួនដំបូងបំផុតរបស់ក្រុមហ៊ុន realme មកពីស្រុកចិនមួយនេះបានអញ្ចឹងវាទំនងខ្លាំងមែនទែនជាមួយរូបរាងបែបជ្រុងក៏ដូចជាមានកម្រាស់ស្ដាងត្រឹមតែ 6.9 មីលីម៉ែត្រគេហៅថា ultra slim design អញ្ចឹងគែមសងខាងរបស់វាជ្រុងដូច iPhone 12ក៏ដូចជា iPad Air និង iPad Pro ដែរអញ្ចឹងវាបង្កប់ជាមួយនឹងអក្សរ brand logo មួយនៅគែមខាងស្ដាំខាងឆ្វេងវាមានទម្ងន់ខ្លួន4ខាំកន្លះវនពត់ជុំវិញប្រភេទអាលុយមីញ៉ូមនិងខ្នងអាលុយមីញ៉ូមបាទអេក្រង់របស់វាគឺប្រភេទ IPS ទំហំ 10.4 inch resolution គឺ Full HD+ វាមាន speaker ចំនួន4គេហៅថា Dolby Atmos Quad Speakers បាទអញ្ចឹងវាបានលើសំឡេងបានពីរោះសំដំជាមួយរន្ធសាកថ្មប្រភេទ Type C បាទសម្រាប់កាមេរ៉ាខាងមុខទំហំ 8 megapixel បាទអញ្ចឹងសម្រាប់ធ្វើការ selfieហើយសម្រាប់កាមេរ៉ាខាងក្រោយរបស់វាវិញវាមានកាមេរ៉ាក្រោយគឺទំហំ 8 megapixel ដូចគ្នាតែម្ដងទូរស័ព្ទនេះមានថ្មទំហំ 7100 mAh គឺធំមែនទែនយើងអាចមើលវីដេអូជាប់បានដល់12ម៉ោងឯណោះបើតាមការអះអាងរបស់ក្រុមហ៊ុន realme អញ្ចឹងអេក្រង់ធំថ្មក៏ធំបាទមើលបានយូរវាជាចំណុចមួយដែលធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងគឺមិនតាមចិត្តក្នុងការទិញបាទសម្រាប់កម្លាំងម៉ាស៊ីនវាបំពាក់ជាមួយ chip helio G80ដែលជាឈីបជំនួយក្នុងការលេងហ្គេមបានស្មូតគួរសមសម្រាប់បងប្អូនដែលចូលចិត្តលេងហ្គេមថេប្លេតចំនួនថ្មីរបស់ realme នេះមានជម្រើសរ៉េម2ប្រភេទគឺ 3GB ជាមួយនឹង 4GB ហើយ storage របស់វាគឺ 32 និង 64GB អញ្ចឹងទំហំរ៉េមប៉ុណ្ណេះក៏ដូចជាកម្លាំងម៉ាស៊ីនប៉ុណ្ណេះវាអាចកំដរយើងសម្រាប់ការប្រើប្រាស់ទូទៅបានដូចជាការលេងហ្គេមការបើក YouTube ការប្រើប្រាស់សម្រាប់ download កម្មវិធីបាទនឹងការប្រើប្រាស់តម្រូវការប្រចាំថ្ងៃដូចជាមើល Facebook TikTok បាទអាចរលូនល្អដែរហើយសម្រាប់ថ្មរបស់វាក៏ធំដែរអញ្ចឹងវារឹតតែធ្វើឲ្យយើងហ្នឹងគឺមិនខំចិត្តក្នុងការប្រើប្រាស់នោះទេបាទថ្មដល់ទៅ 7100 mAh ហើយបានល្បឿនសាកថ្ម 18 W អញ្ចឹងវាសាករៀងយូរបន្តិចប៉ុន្តែវាប្រើបានយូរបាទអញ្ចឹងរូបរាងរបស់វាឃើញថាការរចនារបស់វាគឺស្អាតវាមានរន្ធដុតកាស 3.5 mm ប៉ុន្តែវាអត់មានអាវក្រោះការពារខ្លួននោះទេអញ្ចឹងយើងមិនអាចយកវាទៅត្រាំទឹកក៏ដូចជាទៅងូតទឹកជាមួយយើងបាននៅរដូវបិណ្ឌភ្ជុំខាងមុខនេះនោះទេអញ្ចឹងវាអាចនឹងចូលទឹកខូចខ្ទេចខ្ទីតែម្ដងសម្រាប់ tablet ចំនួនថ្មីនេះបាទដោយសារតែវាជា tablet កម្រិតថវិកាហើយតម្លៃរបស់វានៅក្នុងប្រទេសចិនហ្នឹងគឺចាប់ពី$190ឡើងប៉ុណ្ណោះអញ្ចឹងយើងមិនអាចរំពឹងខ្ពស់ពីវាខ្លាំងបានទេទាំងកម្លាំងម៉ាស៊ីនគឺវាមិនអាចកប់ស្មូតដូច tablet $1,000របស់ប៉មឆែបឬរបស់ Samsung និងក្រុមហ៊ុនដទៃទៀតនោះទេបាទអញ្ចឹងសម្រាប់កម្លាំងម៉ាស៊ីនប៉ុណ្ណេះខ្ញុំសូមនិយាយថាវាមិនអន់ដល់ថ្នាក់ដូច N.7 បានតែ call និងធ្វើការផ្ញើសារនោះទេវាអាចជួយយើងបានច្រើនសម្រាប់ការប្រើប្រាស់ទូទៅសម្រាប់បងប្អូនដែលជាអ្នកសិក្សាក៏អាចយកទៅប្រើប្រាស់បានសម្រាប់កុមារីកុមារាអ្នកដែលនិយមក្នុងវិស័យហ្គេមអ៊ីនធឺណិតបាទអាចយកទៅប្រើប្រាស់បានលេងហ្គេមបានល្មមមកគួរសមហើយសម្រាប់បងប្អូនដែលចូលចិត្តទស្សនារឿងជប៉ុនក៏ដូចជាវីដេអូផ្សេងៗបាទវាជា tablet មួយដ៏ទំនោរដែលសារតែវាមានថ្មធំមើលបានយូរហើយសម្រាប់រចនាបថរូបរាងខាងក្រៅរបស់វាខ្ញុំសូមនិយាយដោយជាក់ថាគឺវាយកលំនាំតាម iPad Air ឆ្នាំ2020របស់ប៉មឆែបហើយទាំងរាងជ្រុងទាំងអេក្រង់ខាងមុខទាំងរចនាបថកាមេរ៉ាគឺសឹងតែដូចគ្នាបេះដាក់ជាមួយនឹង iPad Air ហើយអញ្ចឹងវាស្រដៀងគ្នាខ្លាំងមែនទែនបាទទោះបីយ៉ាងណាក៏ដោយយើង
និយាយថាវាយកគំរូតាមប៉ុន្តែវាមិនមែនជា iPad Air នោះទេបើទោះបីជាមានគេប្រាប់ថាវាជា iPad Air ឬច្រឡំថា iPad Air ក៏ខ្ញុំមិនជឿដែរហើយបងប្អូនទាំងអស់គ្នាក៏ប្រកាសជាមិនជឿដែរដោយសារតែការផលិតរបស់វានឹងវានៅមានកម្រិតក៏ដូចជារូបរាងរបស់វានឹងមានចំណុចខុសប្លែកបន្តិចបើមើលពីខាងក្នុងមានអក្សរ realme អត់មានប៉មឆែបឬខ្វិតឆែបនោះទេបើវាមានតែពាក្យ realme និងខ្លួនតែស្អាតប៉ុណ្ណោះអញ្ចឹងសម្រាប់លក្ខណៈសម្បត្តិរបស់វាបើសិនជាវាលក់ក្នុងប្រទេសកម្ពុជារបស់យើងតម្លៃ190ដុល្លារឡើងឬ200ដុល្លារស្ដើងបងប្អូនទាំងអស់គ្នាគឺអាចយកទៅប្រើប្រាស់បានវាមិនចោតជាបញ្ហាឬវាមិនអន់ដល់ថ្នាក់ថោកជាងតម្លៃនោះទេវានៅមានចំណុចល្អល្អច្រើនសមជាមួយតម្លៃខ្លួនប៉ុណ្ណេះអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់ត្រឹមហ្នឹងមុននឹងចេញកុំភ្លេចចុចសាប់ដោយប្រើដៃនិងដាក់សញ្ញាកណ្ដឹងម្នាក់ពីរម្នាក់បីផងដើម្បីទទួលបានវីដេអូថ្មីៗពី Vinlyone Tech